ាបៀកម្ពុជាដែលផ្ដល់រង្វាន់រយន្តផលិតផលហើយសាបៀកម្ពុជាបានផ្ដល់រយន្តផល3គ្រឿងរួមហើយពេលនេះពួកយើងបានរកឃើញថាមានសំឡេង4-4ហើយCongratulations, yeah? You are the fourth winner of the Porsche Macan! Congratulations to the fourth winner! ចង់ខ្លាចជាម្ចាស់រថយន្តប្រណិតផតពីពួកគាត់ដែរមែនទេ? You should drink Cambodia beer today! ព្រោះថានៅមានរថយន្ត8គ្រឿងទៀតហើយអ្នកឈ្នះបន្ទាប់អាចជាអ្នកពិសារដោយការទទួលខុសត្រូវ